ែក្រវ៉ាត់តឹងងាយបង្កមហារីកបំពង់កទម្លាប់ពាក់ខ្សែក្រវ៉ាត់តឹងធ្វើឲ្យកើនហានិភ័យច្រាលបញ្ច្រាសអាស៊ីតតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រស្កុតឡែនបានរកឃើញថាអ្នកពាក់ខ្សែក្រវ៉ាត់តឹងធ្វើឲ្យកើនហានិភ័យរីកចម្រើនជំងឺមហារីកបំពង់កអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Stirt និងមន្ទីរពេទ្យ Southern នៅ Glasgow ប្រទេសស្កុតឡែនឲ្យដឹងថាទម្លាប់ពាក់ខ្សែក្រវ៉ាត់តឹងអាចធ្វើឲ្យក្រពះរុញអាស៊ីតឡើងបំពង់កប្រការនេះធ្វើឲ្យកើនហានិភ័យមហារីកបំពង់កការសន្និដ្ឋានខាងលើត្រូវបានលើកឡើងក្រោយពេលពួកអ្នកវិទ្យាសាស្ត្រដំណើរការស្រាវជ្រាវចំពោះអ្នកស្ម័គ្រចិត្ត44នាក់ពុំមានប្រវត្តិច្រាលបញ្ច្រាសអាស៊ីតឡើងលើអ្នកស្ម័គ្រចិត្តត្រូវបានសំណូមពរលេបឧបករណ៍មួយដើម្បីវាស់កម្រិតអាស៊ីតក្នុងបំពង់កនៅមុនពេលនិងក្រោយពេលទទួលទានក៏ដូចជានៅពេលពួកគេពាក់និងមិនពាក់ខ្សែក្រវ៉ាត់ក្រុមស្រាវជ្រាវរកឃើញថាពេលអ្នកស្ម័គ្រចិត្តពាក់ខ្សែក្រវ៉ាត់តឹងពួកគេងាយត្រូវច្រាលអាស៊ីតឡើងលើរោគសញ្ញានេះកើតឡើងជាប្រចាំជាងអ្នកជំងឺធាត់សាស្ត្រាចារ្យ Kenneth Maxwell អ្នកដឹកនាំការស្រាវជ្រាវឲ្យដឹងថាពាក់ខ្សែក្រវ៉ាត់តឹងពិសេសប្រសិនបើអ្នកជាមនុស្សធាត់នឹងបង្កសម្ពាធទៅលើរូប៊ីណេរវាងក្រពះនិងបំពង់កនេះជាមូលហេតុបណ្ដាលឲ្យអាស៊ីតនៅក្នុងក្រពះច្រាលត្រឡប់ឡើងបំពង់កមិនដូចជាក្រពះត្រូវបានស្ថាបនាដើម្បីរក្សាទុកអាស៊ីតបំពង់កត្រូវបំផ្លាញដោយអាស៊ីតប្រការនេះបង្កជាជំងឺក្តៅហើយក្នុងរយៈពេលវែងអាចនាំដល់ជំងឺមហារីកបំពង់កជំងឺច្រាលត្រឡប់អាស៊ីតពាក់ព័ន្ធដល់ជំងឺមហារីកបំពង់កដោយសារតែវាបំផ្លាញកោសិកាបំពង់កនិងធ្វើឲ្យវាប្រែប្រួលកោសិកាប្រែប្រួលទាំងនេះមាននិន្នាការคล้ายជាមហារីករោគសញ្ញាឆាប់បំផុតរបស់មហារីកបំពង់កគឺអារម្មណ៍ពិបាកលេប